សម្ដេចឯកឧត្តមហ៊ុនសែនប្រកាសបញ្ចប់ការដាក់ឲ្យនៅដាច់ដោយឡែកពីគ្នានៅតាមព្រំដែនកម្ពុជាថៃគណៈស្ថានភាពនៃការឆ្លងសកលនៃប្រទេសថៃត្រូវបានគ្រប់គ្រងបានវិញក្នុងពេលសម្ដេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជារាជានិយមកម្ពុជានៅរសៀលថ្ងៃទី7ខែមិនិលឆ្នាំ2021នេះ បានប្រកាសបញ្ចប់ការដាក់ឲ្យនៅដដែលបាទពីគ្នានៅតាមព្រំដែនកម្ពុជាថៃបាទកណះដែលស្ថានភាពនៃការបាឆ្លងក្នុងសហគមន៍នៅក្នុងប្រទេសថៃត្រូវបានបាគ្រប់គ្រងបាបានវិញ យោងតាមសារជាសម្លេងរបស់សម្ដេចតេជោហ៊ុនសែនបានចាយរំលែកនៅរុស្ស៊ីបាទកន្លងទៅគឺសម្ដេចតេជោបានសង្កត់ធ្ងន់ថាបាទសេចក្តីសម្រេចថ្មីនេះបានប៉ះពាល់ដល់អ្នកដែលមានស្ថានភាពសុខភាពធម្មតាប៉ុន្តែអ្នកដែលបានមានរោគសញ្ញាបញ្ញាញពីការឆ្លងមិនត្រូវបានអនុញ្ញាតឲ្យចូលប្រទេសនោះទេ ពូកេត្រូវបានដាក់បាទឲ្យនៅដលែកពីព្រំដែនសម្តេចជួនសានបានមានប្រសាសន៍បន្ថែមទៀតថាយើងមិនបោះបង់ចោលដាច់ឋាតដាច់ពីគ្នានោះទេបាទគឺគ្រាន់តែផ្លាស់ប្ដូរពីការដាក់នៅដាច់ដលែកបាទពីគ្នានៅតាមព្រំដែនទៅតាមភូមិឃុំនឹងខេត្តមួយមួយហើយលុបពីនេះសម្តេចបានបញ្ជាក់សារជាថ្មីថាការគ្រប់គ្រងសេដ្ឋកិច្ចននិងការគ្រប់គ្រងបាទអនាម័យ បាននៅតាមបាត់ច្រកព្រំដែនគួរតែបន្តបើតាមសារសំលេងរបស់សម្តេចជោនសែនបានបន្តថាប្រជាជនជាង15000នាក់កំពុងស្ថិតនៅដាច់ពីគ្នានៅតាមព្រំដែនដែលប្រហែលពែកកណ្ដាលនៃប្រជាជនទាំងនោះនោះនៅតាមបណ្ដាខេត្តជិតខាង ដូចនេះវាមិនពិបាកទេក្នុងការដឹកពួកគេទៅផ្ទះរបស់ពួកគេសម្តេចដតជោហ៊ុនសែនបានបន្ថែមថាបាទសម្រាប់ការដឹកជញ្ជូនយុវជនឯកជននិងតាក់ស៊ីមិនត្រូវបានអនុញ្ញាតទេលើកលែងតែយុវធានិងប៉ូលីសបាទសម្តេចដតជោក៏បានអំពីលនីយឲ្យមានការយកចិត្តទុកដាក់បាទលើសន្តិសុខសុខភាពក្នុងអំឡុងពេលដឹកជញ្ជូន អ្នកដែលមកពីប្រទេសថៃជាប់ថ្ងៃមិនចាំបាច់ទៅកំណត់ទេពួកគេអាចបន្តទៅខេតរៀងៗខ្លួនដើម្បីធួរការកំណត់នៅទីនោះបានតែអ្នកដែលស្ថិតនៅក្នុងមណ្ឌលដាច់គេរួចហើយគេអាចដឹកទៅខេតរបស់គេចាប់ពីថ្ងៃស្អែកតទៅខេបផ្សេងទៀតត្រូវបញ្ជូនតំណាងរបស់ពួកគេទៅកម្មខេតជាប់ព្រំដែនដើម្បីសហគមន៍ប្រជាជនរបស់ខ្លួននិងធានាថាមនុស្សគ្រប់គ្នាគោរពទៅតាមវិធានការនេះ គំលានបដំជីវិតរីរាយនិងជោគជ័យនៅទីនេះ Top 1ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីสหរដ្ឋអាមេរិក Sketcher ម៉ាក់ស្បែកជើងលេខ3របស់สหរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ